สุดสุดได้บ่าสุดสุดได้บังโอนบ่าขนมได้ยูทูบบ่าเราเนี่ยเบียเพียงนะเบียเพียงเจริญให้ตึกเล็กเตียดอย่างเงี้ยอ่อนมีสมาวดีเราเนี่ยอ่อนมีสมาวอ่อนมีสมาวสีปลายปลายสีน้องได้บ่าปลายสีน้องได้โลอย่างเงี้ยนั่งได้โลจังจังโก้บ่าได้โลเราก็มีทิพซาเนี่ยដាក់ឲ្យស៊ីក្នុងដីលោបណ្ដោយទៅបាទបាទអញ្ចឹងហើយកូនឡូវវារៀងស្រកសាច់អញ្ចឹងណាបាទឥឡូវវាភ្លៀងវាច្រើនផងណាមួយទឹកវាលិចទឹកវាលិចណាបាទបងប្អូនបាទនេះកូនប្រមាណឈាម 70% បាទ 70 ហើយនឹងកូនពូទលេបាទឃើញតើវាមានអីទេប្រៃវាវាបានស្នៅបាទបានមកស្រួលអញ្ចឹងណាបងប្អូនបាទមើលតើស៊ីក្នុងដីលោបដ້ອຍទៅហ្នឹងហើយប្រៃអានោះតើទឹកវាលិចអញ្ចឹងណាហ្នឹងហើយនៅខេត្តបន្ទាយមានជ័យបាទនៅខេត្តបន្ទាយមានជ័យអញ្ចឹងណាខេត្តបន្ទាយមានជ័យទឹកវាច្រើនអញ្ចឹងណាទឹកវាលិចតំបន់ទឹកលិចហើយនៅខេត្តបន្ទាយមានជ័យស្រុកអង្គររៃបាទគូវារៀងស្រកសាច់មែនទែនគូនេះបាទសាតាស្មៅវាមិនសូវមានអញ្ចឹងណាបាទនេះទឹកលិចថងទៅក៏ស៊ីចម្បើងហើយនឹងស៊ីស្មៅកាតិចតិចអញ្ចឹងណាបាទបាទគូប្រមាណវាអត់អីទេសាច់វាស្រកអញ្ចឹងណាគូប្រមាណណាគូសាច់អញ្ចឹងវាងាយស្រកសាច់ទៀតបើចាប់គូប្រមាណទេល្អបងអង្គរវាមានស្រកសាច់អញ្ចឹងហ្នឹងហើយបាទនេះមានកណ្ដឹងនេះស្អាតណាស់បាទទំចូលថ្មីហ្នឹងហើយទំចូលថ្មីមេដាក់កណ្ដឹងណាបាទបាទបាទចិញ្ចឹមគោបែបលក្ខណៈធម្មជាតិបាទធម្មជាតិបាទបាទបាទលក្ខណៈគ្រួសារបាទបាទបាទលោកមានតែប៉ុណ្្នឹងទេបាទសូមអរគុណបាទដែលបងប្អូនខាងបងប្អូនទស្សនាបាទបាទអរគុណច្រើនបាទអរគុណច្រើនបាទហើយនេះតំណីបាទតំណីមកមើលគោមើលគោលេងណាមើលគោលេងបាទប្រលេងគោអញ្ចឹងណាតំណីថតគោហោះលេងទៅដើម្បីចែកចំលែកដល់បងប្អូនខាងរែងចំគោឥឡូវនេះគេចាំច្រើននៅខេមទីមន្តីឥឡូវគេភំផលខាងចំគូបាទចាំច្រើនដោយសារតែគូវីដអត់បានតណាទេចំគូវិញទៅតណាមកើតចំគូទៅវាអាចថាដោះស្រាយបានមកពេលដែរអញ្ចឹងណាបាទតណាមបានទៅនេះអត់បានធ្វើអីអញ្ចឹងណាបាទអត់បានធ្វើអីហ្នឹងហើយយើងចាំគោលេងទៅបាទចាំគោលេងមួយឆ្នាំពីរឆ្នាំយើងបានផលហើយបាទមួយឆ្នាំពីរឆ្នាំបានផលហើយហ្នឹងហើយគ្រឿនយើងអត់បានធ្វើអីអញ្ចឹងណាបាទឯតោថៃគេបិទច្រកទៀតទៅក៏តោមិនបានក៏ចាំគោអញ្ចឹងណាបាទចាំលេងទៅមួយឆ្នាំពីរឆ្នាំវាឃើញផលហើយហ្នឹងហើយបងប្អូនបាទបាទលើគោស៊ីស្មៅលេងបាទអរគុណច្រើនជម្រាបលា